អត់ទេអត់ អឺចុះបើដាក់ចេកពីរអានេះលក់1000មែន បាទ ចុះបើយើងដាក់ចេកពីរលក់1200អីបានទេដើម្បីឲ្យគេឆ្អែតមកព្រោះចេកវាវាល្អចេកน้ำว้า លោកអាចារ្យអេគឺជាបុគ្គលម្នាក់ដែលកំពុងតែមានប្រជាប្រិយភាពតាំងពីយូរយារណាស់មកហើយរហូតដល់ពេលបច្ចុប្បន្នឥឡូវនេះហើយអាចារ្យអេប្រហែលថ្ងៃនេះលោកបានផុសវីដេអូមួយទាក់ទងនឹងការដើរទិញអឺអន្សោមចេកអាំងមកតាមផ្លូវកំពុងតែផ្ទុះនឹងមានការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងនោះលោកក៏បានបង្ហោះនៅលើ page ផ្លូវការរបស់លោកហើយព្រមទាំងដាក់ caption ថាអន្សំចេកមិនអាំងក្រោមលំអងធូលីដីដូចចេកអាំង1000រៀលឆ្អែតបានមួយពេលអត្ថប្រយោជន៍ចេកណាំវ៉ារៀបរាប់មិនអស់លោកក៏បានដាក់រហស្សនាមថាអន្សំចេកអាំងនេះគឺជា King of Food បន្ថែមពីនោះផងដែរក៏មានមតិចូលរួមជាច្រើនទៅលើវីដេអូរបស់លោកអាចារ្យអេនៅក្នុងនោះផងដែរហើយអ្វីដែលគួរចាប់អារម្មណ៍នោះគឺមតិចូលរួមទាំងអស់នោះសុទ្ធតែចុកឈាមសុទ្ធតែឈឺចាប់មែនទែនអឺបុរសម្នាក់ឈ្មោះថាប៉ាហៈលោកបានអឺនិយាយរៀបរាប់នៅលើវីដេអូរបស់លោកអាចារ្យអេដូចនេះថាខ្ពើមសក់ក្បាលណាស់តាអេអើយបើគ្មានលុយកាត់សក់ចាំខ្ញុំចេញលុយឲ្យថ្លៃកាត់សក់ចោលមើលទៅវាពិបាកមើលណាស់បរិសម្នាក់ឈ្មោះតាយុទ្ធពី2ក៏បាននិយាយនៅក្នុងវីដេអូនោះផងដែរថាខ្ញុំចូលចិត្តវាសាមញ្ញសាមញ្ញដូចពូម៉ែឯងដែរពេលដែលចេញដើមម្ដងម្ដងគឺខ្ញុំស្រែស្រែទៅអត់អៀនតែក្នុងកប៉ាល់ចាយសុទ្ធដុល្លារអ្នកលក់ខ្លះល្ងងណាស់ឃើញស្លៀកពាក់មិនលយមិនរាក់ទាក់ដាក់យើងទេ តែខ្ញុំក៏មិនចេះសួរតែបើគេរាក់ទាក់ខ្ញុំក៏ជួយទិញបន្ថែមពីនោះផងដែរពី admin ក៏មានវីដេអូរបស់អាចារ្យអេចែកជូនប្រិយមិត្តដើម្បីទេសនាកំសាន្តទាំងអស់គ្នាដូចតទៅ សមហ្នឹងដាក់អីខ្លះ សមដាក់ដូង មិនទៀតបើវាចេញអត់ទេដាក់ដាក់ដូង ដូង វាចេញ វាចេញអត់ទេ ស្ករ ដាក់ ដាក់ ដូងហើយទៅហើយក អអត់មានស្ករមានវាចេញទេសុំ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 ខ្ញុំអានោះលក់បងចា បាទ សមួយនេះគេញ៉ាំឆ្អែតអត់មើលទៅខ្ញុំលក់បានទៅពេល អត់បានទេនេះគ្រាន់តែសម្រន់ទេ ម្ដងនេះអា បាទ តែខ្ញុំខ្ញុំញ៉ាំមួយឆ្អែត ហ៎បើ ហើយជួនកាលខ្ញុំថ្ងៃមុនខ្ញុំមកទិញម្ដងឃើញឃើញមានចេក12ហេតុអីហើយឡើងឡើង គេគួបគ្នា ពួកគ្នាអានឹងមានពួកបាត់ទេ អត់ទេអត់ អឺចុះបើដាក់ចេកពីរអានឹងលក់1000មែន បាទ ចុះបើយើងដាក់ចេកពីរលក់1200អីបានទេដើម្បីឲ្យគេឆ្អែតមកព្រោះចេកវាវាល្អចេកน้ำว้า បាទ អឺអត់ទេណា បាទបាទ អឺអត់ទេ សុំ10មកចឹងអត់គ្រប់ទេអត់គ្រប់ទេអ អត់តន់ឆ្អើនគ្រូ អូ ដល់មានទូទៀតហើយវាយូរដែរ អូយកទាំងអស់មកចឹងមិនបាច់ច្រើនទេយកវាអាំងខ្លួនឯង គ្រូតាមផ្លូវគ្រូទៅតាមផ្លូវនោះវាឆ្អិន អត់ទេស្រឡាញ់អឺខ្ញុំចូលចិត្តឡើងវាឆ្ងាញ់ បាទ អឺឥឡូវដាក់ទាំងអស់ខ្ញុំអាំងខ្លួនឯងក៏បានដែរបញ្ញាប់សងមានប៉ុណ្ណា ថងមានធំដល់បើគ្រូយើងអាំងខ្លួនឯង អឺចោះខ្ញុំមានចង្កានធំ បាទ នៅឆ្ងាយកម្មអត់បានទេប្រាប់ទៅ អើយអើយ ណក់មក អត់ហ្នឹងអត់មាន គាត់យើងមកយើងសមហ่ะយើងសមមែន បាទគាត់ ងយើងទុកឲ្យគាត់ទៅចុះអត់អីចាំស្អែក គ្រូយកបើគាត់ចង់គាត់អត់អីខ្ញុំទិញអីទិញហូបបាន អត់ទេសមវាឆ្ងាញ់គាត់ អត់អីទេលោកគ្រូយកហូប អឺបានចូលមកទិញគាត់ច្រើនច្រើនយកឲ្យកូនចៅគាត់ឯងទិញហ្នឹងកូនតោះអូយាយមួយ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 អត់អត់អត់ទេ លោកគ្រូ អត់ទេឡានបុកឡាលឿនលឿនលឿន អរគុណ មកហងមកហងធំមក អឺហាប់លងទៀលគ្រូ លងទ្វារហ៎ បាទបាទ បានហើយបានហើយអូខេអូខេ នឹងស្ងោរតែម្យ៉ាងឯងអត់មានដាក់អីទេ បាទដាក់តាមអំបិលយើងធម្ម អូដាក់អំបិលដាក់អំបិលហ្នឹងហើយដាក់អំបិល ដើម្បីឲ្យវាឡំសាញ់តិច អរគុណអរគុណចាំតិចតិចចាច់ តែតែទៅខ្ញុំជួបមុខ អរគុណ។